ចាជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺពួកខ្ញុំទៅហាង Apple ដើម្បីទិញទូរស័ព្ទថ្មី iPhone 15 Pro Max និងមានការ unboxing ផងដែរចង់នឹងថាទស្សនវិជ្ជានិងសកម្មភាពនៅទីនោះមានលក្ខណៈយ៉ាងម៉េចខ្លះតោះអញ្ចឹងសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកតាមដានទស្សនាវីដេអូទាំងស្រុងដូចតទៅចានេះអត់ឆ្លាញ់អានេះពណ៌ទឹកប្រាក់នេះចានេះពណ៌ទឹកប្រាក់ចានេះគឺជាទស្សនវិជ្ជាចានៅលើផ្លូវ highway ដែលពួកខ្ញុំកំពុងតែធ្វើដំណើរទៅហាង Apple ចាដើម្បីទៅរកទិញទូរស័ព្ទចាឥឡូវនេះពួកខ្ញុំបានមកដល់ផ្សារទំនើបចាគឺ Keystone Mall ដែលមានហាង Apple នៅកន្លែងហ្នឹងចាឥឡូវនេះចា Apple Store នៅខាងនោះនៅជិតUrban Outlet មកកន្លែងនេះគឺថាណែនរហូតពិបាករកកន្លែងចតនៅណា Apple Store នោះបាក់អកន្លែងទៀតចានោះ Apple Store នៅខាងនោះតោះហើយយើងទៅមើលថាយើង lucky អត់ចាព្រោះឥឡូវ iPhone 15 Pro Max ហ្នឹងពិបាកទិញ online sold out អញ្ចឹងមិនគេពជាពេលដឹកជញ្ជូនរហូតដល់ចុងខែ11ចានេះនៅខាងក្រៅហាងចាឥឡូវនេះយើងចូលមើលនៅក្នុងហាងចាYou both made it through, didn't you? Yes. Follow me over here. Chào mấy chân tập tam còn thích. I don't know. You know, we ain't paid for nothing yet. What's your name? Right, you're going to let someone know that you're here, okay? All right? 256 and you have 141 available? I like to have all of that. Yeah. So ចាពេលដែលពួកខ្ញុំចូលទៅដល់កន្លែងហាង Apple ហ្នឹងគឺគេមានបុគ្គលិកចាទទួលរាក់ទាក់យើងសួរនាំថាតើយើងអាចមានអីគេជួយបានចឹងទៅចាពួកខ្ញុំក៏ប្រាប់ថាត្រូវការទិញទូរស័ព្ទ iPhone 15 Pro Max ចាដល់អញ្ចឹងគេនាំយើងមកកន្លែងទូរស័ព្ទហ្នឹងហើយគេសួរឈ្មោះសួរអីហើយគេនឹងនាំចាបុគ្គលិកផ្នែកលក់ដើម្បីមកជួបយើងចាចានៅក្នុងហាង Apple ចាអានេះគេខ្លះអានេះ15 Pro Max អានេះ15 Pro អានេះគេ These are the pros and these are the plus. the plus plus ចង់ប៉ុន្តែ Pro Max ទៅណា They don't have the Pro Max. Maybe យកពណ៌ហ្នឹងលើយកអានេះពណ៌អីគេមក Green. យកពណ៌នេះលើ And then the other one. I like the green. We get that color Every iPhone I've ever had. ចានេះពណ៌អីគេក៏ They hand me up from my younger នេះពណ៌នេះ gray or black. ចានេះពណ៌អីគេខាងនោះមួយទៀតចានេះគេដាក់តាំងឲ្យយើងមើលដូចថាយើងតេស្តមើលអូអានេះអត់ឆ្លាញ់អានេះពណ៌ទឹកប្រាក់ទីចានេះពណ៌ទឹកប្រាក់អត់ឆ្លាញ់ទេពណ៌ហ្នឹងបើមិនឆ្លាញ់ពណ៌នេះពណ៌មួយទៀតចាអានេះពណ៌អីគេ to the product reservation. អានេះ black or gray ឥឡូវនេះកំពុងតែរងចាំចាខាងអ្នកធ្វើការដើម្បីគាត់មក check ជាមួយយើងថាយើងចង់បានអីខ្លះចាហើយគេកំពុងតែរវល់ឥឡូវយើងចាំសិន Besides people having access to photos and everything, Which one with the naturals? They have 256. Should I get this or I get the other one? So what color do they have? So you don't know which one is in stock? Yeah. For the 256? Yeah. Black, natural, black and natural. Black and natural. so we're gonna see. So this one the black one. Right.
Finish that done. I just realized I had a lot more. A couple Hold of on. good- Thế lại cha lại đi trên plan tủ sạp cha dương mọc to hàng kia miền lụt bàn tay bây giờ dương có món online tủ to để chăm thay chích châu hay đọc tin đồng yên cha what's your blogging yeah thank you cha lại đi cha ban hai 15 Pro Max cha thank you Thank you. cha Wow. My 15 Pro Max. Here we go, Lida. Look. Hey. Look. Cha lại ní bàn hai 15 Pro Max cha. To tầm mouse store to. Lại ní dừng tình hai ta một size chứ đấy. Ok cha, lại dừng trên từ bên cha. Cha nơi cái lại cầm hồn nó cha pe là giống tính cứ miên tại po natural cha po thom chiết việcไปpo gold trong một tay việc sạch đẹp đấy chứ cha hay là miên một chiết po khmer rồi nhưng mà trong man po khmer chẳng tới nhưng mà giờ po những natural lên tay cha rồi nick nhưng đang unboxing cha nông tu sập nó rồi đấy tu sập tu sập iPhone 15 Pro Max ចាចឹងយើងណាចាចាំនឹងមើលថាតើក្នុងហ្នឹងមានអីខ្លះចានេះទូរស័ព្ទនេះពណ៌ natural ចាពណ៌ naturalនេះមាន side button មួយចានេះ15 iPhone 15 Pro Max ចាចឹងក្នុងប្រអប់ហ្នឹងចាមានខ្សែហ្នឹងគឺខ្សែ USB-C ចានេះចំពោះ iPhone 15 Pro Max មានខ្សែថ្មីចាខ្សែ USB-C ដោយសារតែចារុនដោតនេះគឺរុនដោតដែលគេដូរថ្មីចាគឺសម្រាប់ USB-C ក៏ដោតចូលក្នុងនឹងសាកបានហើយមកជាមួយក្នុងប្រអប់នឹងដែរចាគឺមានចា Apple logo មានចានេះកាតគេហើយនេះចា manual គេ warranty or something ចានេះ receipt ពីក្រុមហ៊ុនមកចាទូរស័ព្ទរបស់ខ្ញុំទិញហ្នឹងគឺ iPhone 15 Pro Max ចា 256GB ខ្ញុំរើសយកminimum វាព្រោះធូរថ្លៃតិចចាគឺតម្លៃចាប់ផ្ដើមវា$1199យើងបុកតាក់បុកឲ្យទៀតទៅចាគឺឃើញ$1282ជាងចា